Thank you.
ព្រះគុណម្ចាស់គ្រប់ព្រះអង្គលោកយីលោកតាអស់លោកអ្នកនាងកញ្ញាទាំងឡាយកំពុងទេសនានៅទិដ្ឋភាពនៃពិធីបុណ្យសម្ពោធឆ្លងសង្ឃនិវិកវត្តសេរីតមឿននៅឃុំយឹបិនស្រុកទាំងដេខេត្តសុខត្រាំងដែលបានចាត់តាំងឡើងនាថ្ងៃទី12ដល់13ខែធ្នូឆ្នាំ2012ត្រូវនៅថ្ងៃ11ដល់15រោចខែកដិកចាត់ឆ្នាំស័ក ពិធីបុណ្យនេះបានប្រព្រឹត្តឡើងក្នុងភាពមហោឡារឹកដោយមានការនិមន្តនឹងអញ្ជើញមកចូលរួមរបស់ព្រះសង្ឃពុទ្ធបរិស័ទជិតឆ្ងាយក្នុងនិងក្រៅខេត្តរាប់សិបពាន់រូបពុទ្ធបរិស័ទជិតឆ្ងាយដែលបានអញ្ជើញមកចូលរួមក្នុងពិធីបុណ្យនេះមានការពេញចិត្តនិងកោតសរសើរយ៉ាងខ្លាំងចំពោះភាពស្កប់ស្កល់របស់សង្ឃនិវេសនៃវត្តសេរីតាមឿន នំពេលថ្ងៃក៏ដូចជាពេលយប់ដែរប្រជាពុទ្ធបរិស័ទជិតឆ្ងាយអញ្ជើញមកចូលរួមក្នុងពិធីបុណ្យនេះយ៉ាងច្រើនកុះករពុំមានដាច់លហែ ស្នាក់សាសាមិនដាច់ពីមាត់ពីភាពស្កាន់ស្កាយនៃសំណង់សង្ឃនិវិកមួយដែលបានសាងសង់តាមដំណំស្ថាបត្យកម្មខ្មែរប្រកបដោយក្បូរក្បាច់រចនារំលេចពណ៌ដ៏ស្រស់បវរប្រៀបបាននឹងប្រាសាទមួយអណ្ដែតកណ្ដាលលំហអាកាសវេហា Thank you.
ពេលតាមដានទស្សនាជីវិតតនៅទិដ្ឋភាពនៃពិធីបុណ្យសពឆ្លងសំណងសង្ឃនិវិសសូមអញ្ជើញព្រះគុណម្ចាស់គ្រប់ព្រះអង្គលោកយីលោកតាអស់លោកអ្នកនាងកញ្ញាស្វែងយល់បន្តិចពីដើមកំណើតនៃវត្តសេរីតាមើ